ស្មៅរស់ស៊ីនេះពុកម៉ែបងប្អូនអាចដាំបានលើដីចកាដីទួលបាទចន្លោះដើមចន្ទីចន្លោះដើមកស៊ូបាទចកាតរេនអីផ្សេងបាទជាពិសេសដីជំរាលជើងភ្នំអីបងប្អូនអាចដាំបានរស់ស៊ីនេះធន់នឹងកម្ដៅបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែចិញ្ចឹមគោបាទលក្ខណៈគ្រួសារឬក៏បែបកសិដ្ឋានឬក៏ពុកម៉ែបងប្អូនមានដីទន្លេចោលបងប្អូនអាចដាំស្មៅដើម្បីបលែងគោឲ្យដើរជន់ស៊ីព្រោះថាគោនៅពេលដែលយើងចិញ្ចឹមហើយយើងដាំស្មៅដើម្បីបលែងឲ្យវាដើរជន់ស៊ីវាមានអារម្មណ៍ល្អហើយសុខភាពល្អហើយអត់ងាយឈឺទេបងប្អូនវាធន់នឹងជំងឺហើយធំធាត់លឿនមែនទែនដោយសារស្មៅដែលយើងដាំនេះជាប្រភេទស្មៅដែលមានប្រូតេអ៊ីនត្រឹមត្រូវបាទមានការចម្រាញ់បាទនិងផលិតបាទគ្រាប់ពូជសុទ្ធល្អដាំដុះល្អបាទហើយសម្រាប់ពូជរស់ស៊ីនេះគឺជាអំបូរពូជស្មៅដែលធន់នឹងកម្ដៅធន់នឹងអាកាសធាតុដាំលើដីគោកបាទរីកស្ងួតបាទអញ្ចឹងពុកម៉ែបងប្អូនដាំតែម្ដងកាត់បានរាប់ឆ្នាំតែម្ដងហើយវីដេអូនេះខ្ញុំដកស្រង់ចេញពីបងប្រុសម្នាក់ដែលគាត់ទៅលេងចកាបងប្អូនគាត់ហើយគាត់បានថតដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាបាទនឹងល្អសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែចំគោបាទឬក៏រកបើកកសិដ្ឋានចំគោអីគូតែដាំស្មៅមួយឆ្នាំមុនបងប្អូនណាបាទបងប្អូនអាចដាំបានហើយសម្រាប់រស់ស៊ីនេះកម្ពស់វាចន្លោះពី6តឹកទៅ1ម៉ែត្រឯណោះបាទដីល្អហើយបងប្អូនដាំតែម្ដងកាត់បានរាប់ឆ្នាំបាទស្មៅនេះបានពូជរហូតតែម្ដងបងប្អូនបាទវាអត់ដាច់ពូជទេទោះតែបងប្អូនភ្ជួរចោលវាយវាចោលបងប្អូនដាំសារថ្មីបាទបានវាដាច់ពូជបាទបើត្រឹមតែបងប្អូនព្រុសវាហើយបងប្អូនចង់បានពូជរហូតគឺបានរហូតតែម្ដងបាទហើយពូជនេះវាអត់ស៊ីដីទេបងប្អូនបាទវាអត់ធ្វើឲ្យខូចដីយើងទេបាទវាអត់ CG ច្រើនទេមែនទេបងប្អូនអាចដាំចន្លោះដំណាំបងប្អូនដែលប្រមូលផលនឹងបានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចង្អល់បាទផ្សេងអាចសាកសួរព័ត៌មានលម្អិតពីខាងខ្ញុំបានបាទយើងមានលក់គ្រាប់ពូជច្រើនប្រភេទបាទមិនថាគ្រាប់ពូជដាំដីលិចទឹកបាទពូជដាំឲ្យជាកដោបចង្រិតអីផ្សេងប្រប៉ែបងប្អូនអាចឆាតសួរបានបាទហើយវីដេអូនេះបងប្អូនអាចមើលបាននេះជាប្រភេទពូជស្មៅរុស្ស៊ីបាទរុស្ស៊ីនេះគឺពេញនិយមដាំមែនតែនបាទដោយសារងាយស្រួលដាំហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនដែលដាំស្មៅអីបងប្អូនអាចមើលវីដេអូនេះបានហើយសម្រាប់ខាងយើងក៏យើងមានការបរៀនពីការដាំផ្ទាល់ផងដែរបងប្អូនណាបងប្អូនទិញស្មៅពីខាងខ្ញុំទៅបាទទិញពូជពីខាងខ្ញុំទៅខ្ញុំបរៀនបងប្អូនដាំធ្វើដាំឲ្យមានផលល្អបាទដាំដុះច្រើនបាទពុះជាទូទៅបងប្អូនដែលធ្លាប់ទិញស្មៅពីមុនមកមានបញ្ហាថាដាំយកក៏ពូជទៅដាំអត់ដុះដោយសារអីទី1គាត់ខ្វះបច្ចេកទេសក្នុងការដាំបាទដាំខុសគាត់ពូជហ្នឹងទូទៅព្រុសលើដីគោកក៏រស់ដែរបងប្អូនបាទព្រុសលើដីចៅក៏រស់ដែរក៏វាដុះដែរតែបងប្អូនភាគច្រើនគាត់ដាំខុសមានតែគាត់ភ្ជួរហើយគាត់ព្រេកលើអាចណាស់រស់លុបជ្រៅពេកក៏វាមិនសូវដុះល្អដោយសារគាត់ពូជវាកម្លាំងតិចជាងស្រូវព្រោះស្រូវវាកម្លាំងខ្លាំងបាទអញ្ចឹងដីកប់ជំរឿណាក៏វាអាចដុះលូតបោះលូចរួចដែរបងប្អូនណាបាទអញ្ចឹងសម្រាប់ពូជរុស្ស៊ីនេះគ្រាប់វាទូចជាងគ្រាប់ស្រូវអញ្ចឹងយើងត្រូវការបច្ចេកទេសក្នុងការដាំបន្តិចបាទអញ្ចឹងងាយស្រួលដាំទេបងប្អូនអត់ពិបាកទេខ្ញុំប្រាប់ទៅបងប្អូនអាចយកធ្វើតាមហើយបងប្អូនអាចយកទៅអនុវត្តឬក៏ដាំព្រុសបានល្អហើយបងប្អូនបាទពុះមានតែជនទិញពីខាងខ្ញុំច្រើនណាស់ដែលគាត់ដាំទៅបានផលល្អហើយតាមទិញរាប់ឆ្នាំតែម្ដងបាទអញ្ចឹងបងប្អូនអាចឆាតសួរបានបងប្អូនបាទអរគុណ